បើនិយាយរឿងមីហិលមួយខ្ញុំធ្វើឆ្ងាញ់មែនតើបងប្អូនទាំងអស់គ្នាចង់ឈប់លក់លៀសលក់មីហិលវិញតានេះនិយាយលេងហ្នឹងណាតាមពិតទៅអូ TikTok មួយរយៈនេះឃើញតែគេញ៉ាំមីហិលហើយនឹកឃើញក៏ចង់ធ្វើមីហិលញ៉ាំខ្លួនឯងទៅផ្ទះទៅចង់ធ្វើមីហិលដែលស្តង់ដាឆ្ងាញ់ហ្មងគឺមីហិល Koreno Spicy Hot Pot ដែលគេហៅថាមីហិល7កម្រិតហ្នឹងណាចំពោះបរិមាណទឹកហ្នឹងក្នុងមួយកញ្ចប់យើងដាក់450មីលីលីត្របងប្អូនទាំងអស់គ្នាចាក់ចូលនៅក្នុងឆ្នាំងយើងមកដាំទឹកឲ្យពុះសិនមកពេលដែលទឹកពុះខូចៗគេចាប់ផ្ដើមឲ្យកញ្ចប់មីដាក់មីចូលផ្លុកចំពោះគ្រឿងក៏អត់មានអីពិបាកដែរបងប្អូនគេមានពីរកញ្ចប់នៅក្នុងនេះគឺយើងចាប់ផ្ដើមហែកចាក់ជាមួយនឹងគ្រឿងបន្លែក្រៀមគេនៅក្នុងនឹងចូលទៅចំណុចសំខាន់គឺម្សៅគ្រឿងទេសមីនេះបងប្អូនចាក់ចូលអស់កុំឲ្យសល់កតិកទីបើនិយាយរឿងបន្លែវិញណាបងប្អូននៅក្នុងហាងគេដាក់មិនខ្ញុំដាក់អញ្ចឹងគាត់ថាបងប្អូនចង់ញ៉ាំបន្លែដាក់តាមចំណង់ចំណូលទៅទៅសម្រាប់ខ្ញុំខ្ញុំចង់ដាក់ជាមួយនឹងស្ពៃបូកូផ្សិតម្ជុលហើយនិងស្ពៃក្តៅពណ៌ស្វាយព្រោះគេជាថែមជាមួយនឹងប្រូកូលី3 4ដុំទៀតណាបើនិយាយរឿងប្រហិតក៏អញ្ចឹងដែរចង់ញ៉ាំប្រហិតអីដាក់ប្រហិតហ្នឹងទៅព្រោះយាយគឺថាយើងចាប់ផ្ដើមគ្របវាទុកទៅចំអិនរយៈពេល4នាទីសិនចាំញ៉ាំចំពោះប្រភេទសាច់វិញគឺខ្ញុំដាក់ជាមួយនឹងសាច់គោខ្មែរសាច់គោស្រួយអាហ្នឹងបើយើងដាក់វាយូរពេកវាស្វិតសាច់បងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំចាំដាក់ខាងក្រោយដាក់តាមមួយផ្លោកគឺថាបានញ៉ាំហ្មងតាមពិតទៅមីគេហៅស្រាប់ពេលគ្រាន់ខ្ញុំដាក់ប្រទេសថែមយកសុភភាពទេហើយនេះគឺមីហៅយើងរួចរាល់ហើយបងប្អូនមើលទៅតំណងឯងពេលដែលខ្ញុំធ្វើធ្វើឆ្នាំងតូចទេពេលដែលខ្ញុំញ៉ាំនេះគឺថាញ៉ាំឆ្នាំងធំបែបនេះបងប្អូនទាំងអស់គ្នាលក្ខណៈថាគេចូលចិត្តញ៉ាំមីហិលអីអញ្ចឹងណាគេថាមីម្ដង3កញ្ចប់ឲ្យគ្រឿងក្រៅបងប្អូនទាំងអស់គ្នាទាំងបន្លែទាំងសាច់អីគឺថាឡើងពេញឆ្នាំងបឹបហ្មងណាចំពោះមី Koreno Spicy Hot Pot ហ្នឹងគឺជាមីលំដាប់ហាងមីហិល7កម្រិតដែលបងប្អូនទាំងអស់គ្នាអាចធ្វើនៅផ្ទះញ៉ាំខ្លួនឯងបានលក្ខណៈពិសេសរបស់មីហ្នឹងបងប្អូនគ្រឿងក្រៅគេរសជាតិគឺឆ្ងាញ់ហ្មងជាពិសេសបងប្អូនទាំងអស់គ្នាមេឃភ្លៀងភ្លៀងអញ្ចឹងបានហត់ទឹកស៊ុបក្តៅក្តៅអញ្ចឹងអូយឆ្ងាញ់ណាស់ជាពិសេសគឺរឿងសរសៃមីហ្នឹងតែម្ដងបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាពេលដែលយើងចំអិនមិនក្តៅបងប្អូនក៏វាអត់ឲ្យលួយវល់ដែរបើនិយាយពីសរសៃមីវិញគឺថាទុនស្វិតឲ្យឆ្ងាញ់មែនតើបងប្អូនអើយហើយរសជាតិដែលខ្ញុំធ្វើញ៉ាំហ្នឹងបងប្អូនទាំងអស់គ្នាគឺឆ្ងាញ់មែនតើពេលដែលយើងញ៉ាំនៅផ្ទះទៅមានអារម្មណ៍ថាស្និទ្ធមាត់ញ៉ាំឈិតឆតឈិតឆតអូយជាតិសាហាវហើយបើខ្ញុំធ្វើឲ្យអ្នកផ្ទះឬក៏មិត្តភក្តិខ្ញុំញ៉ាំអីពួកគាត់ទៅសាឆ្ងាញ់អត់ដាច់ពីមាត់តែនិយាយទៅឆ្ងាញ់ដូចនៅក្នុងហាងមីហឹម7កម្រិតអញ្ចឹងនិយាយទៅខ្ញុំទៅសាសរសៃមីកូរ៉ូណូហ្នឹងខ្លាំងណាស់បងប្អូនទាំងអស់គ្នារបៀបថាវាទន់ណាស់ហើយវាស្ពតសំខាន់វាឆ្ងាញ់ហើយល្មួតចូលក្នុងមាត់យើងហ្មងញ៉ាំទៅគឺថាមានអាជីរស់ហ្មងហើយខ្ញុំនេះគឺថាជាតិជាតិយកតែមែនតើដល់ថ្នាក់លើកឆ្នាំងហត់ណាបងប្អូនទាំងអស់គ្នាអត់ខ្លាចក្តៅអត់ខ្លាចអីទេបងប្អូនសាក់ទីលេងលេងមើលមួយឆ្នាំងអ៊ូងហ្នឹងគឺថាមាន3កញ្ចប់មានប្រហិតមានសាច់មានបន្លែផ្សេងផ្សេងទៀតទាយមើលខ្ញុំញ៉ាំអស់អត់ហើយកុំភ្លេច comment នៅក្នុងវីដេអូមួយនេះណាOK bye bye.